អូខេសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍ការវិលត្រឡប់មកកាន់ Channel របស់ខ្ញុំបានម្ដងទៀតបាទឆាយឆានែល YouTube អូខេបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយទៀតដែរចង់បានជួយអ្នកទាំងអស់គ្នាតាក់ទងពីរបៀបក្នុងការដោលុយ Smart ថ្មីមួយទៀតដែរអ្នកទាំងអស់គ្នាណាអឺយើងដោលុយគឺ1ដុល្លារគឺយើងបាន 8GB សម្រាប់ប្រើលើអ៊ីនធឺណិតណាអូខេបាទអញ្ចឹង Smart មានការដោលុយច្រើនពីមុនគឺដោ1ដុល្លារបាន 5GB ប៉ុន្តែឥឡូវហ្នឹងយើងអាចចុចដោលុយថ្មីមួយទៀតគឺយើងដោ1ដុល្លារបាន 8GB វិញវាច្រើនជាងមុនបន្តិចបាទចឹងសម្រាប់ការប្រើប្រាស់លើអ៊ីនធឺណិតសម្រាប់បងប្អូនដែលគាត់អត់ចេះដោលុយ Smart ទេអាចមើលវីដេអូខ្ញុំបាទបងប្អូនគ្នាណាបាទតាក់ទងពីរបៀបក្នុងការដោលុយតាមម្ដងបាទតាមលេខកូដថ្មីមួយទៀតណាបាទអូខេបាទចឹងមុនខ្ញុំបង្ហាញ complete ជួយធ្វើការចុចsubscribe channel ខ្ញុំបាទមើលម្នាក់ផងណាសម្រាប់អ្នកថ្មីថ្មីក៏ដូចគ្នាដែរអាចធ្វើការចុច subscriber ហើយចុចរកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបាទបន្ថែមតទៀតណាបាទអូខេតោះអញ្ចឹងកុំអោយខាតពេលយូរយើងចូលទស្សនាតអគ្នាណាបាទ let's go បាទអញ្ចឹងក្នុងការដោលុយ Smart ដែលយើងដោ1ដុល្លារយើងបាន 8GB សម្រាប់ប្រើលើអ៊ីនធឺណិតហ្នឹងបាទគឺអ្នកទាំងអស់គ្នាពេលដែលមានទឹកប្រាក់1ដុល្លារហើយបញ្ចូល1ដុល្លារហើយបាទចុចផ្កាយ17បាទផ្កាយ17លេខ10សំទោសបាទលេខ10ផ្កាយលេខ100ផ្កាយលេខ1ត្រង់ជ្រូកបាទអូខេបាទអញ្ចឹងយើងចុចផ្កាយ17លេខ10ផ្កាយលេខ100ផ្កាយលេខ1ត្រង់ជ្រូកបញ្ជូនអានេះយើងចុចដោលុយថ្មីមួយទៀតណាគឺយើងដោមរៀលបាន 8GB បាទពីមុនយើងដោមរៀលយើងបានតែ 5GB ទេបាទ Smart មានការដោលុយច្រើនណាអញ្ចឹងសូមអ្នកទាំងអស់គ្នាចុចតាមលេខកូដនេះហើយវាបានច្រើនជាងមុនដែរគឺ 8GB សម្រាប់ប្រើលើអ៊ីនធឺណិតបាទហើយអ្នកទាំងអស់គ្នានឹងទទួលបានគឺ60នាទីបាទ60សារសម្រាប់ធ្វើការផ្ញើសារក៏ដូចជា call ទៅកាន់លេខ Smart ដូចគ្នាណាហើយសុពលភាពគឺមួយសប្តាហ៍អូខេអ្នកទាំងអស់គ្នាបាទបច្ចុប្បន្នណានេះជាលេខកូដដុលលុយ1ដុល្លារបាន 8GB Smart គឺមានការដុលលុយច្រើនណាអញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងមានការភ័ន្តច្រឡំច្រើនបាទអូខេហើយចំពោះយើងចង់ឆែកនៅទឹកប្រាក់ដែលយើងធ្វើការបដូរបានហ្នឹងណាបាទយើងចង់ឆែកគឺយើងចុចផ្កាយ17លេខ10ផ្កាយ33ដើមត្រង់ជ្រូកណាអ្នកទាំងអស់គ្នាគឺជាលេខកូដសម្រាប់ធ្វើការឆែកទឹកប្រាក់ដែលយើងធ្វើការបដូរបានហ្នឹងផ្កាយ17លេខ10ផ្កាយ33ដើមត្រង់ជ្រូកបញ្ជូនអូខេអ្នកទាំងអស់គ្នាបាទអូខេបាទហើយ Smart ក៏មានការដោលុយច្រើនទៀតដែរវីដេអូក្រោយខ្ញុំបង្ហាញម្ដងទៀតណាតាក់ទងពីការដោលុយមួយទៀតបាទអូខេចឹងថ្ងៃនេះខ្ញុំបង្ហាញតាក់ទងពីការដោលុយ Smart 1ដុល្លារបាន 8GB 60នាទីនិង60សារបាទវាបានច្រើនជាងមុនទឹកដែរពីមុនគឺយើងដោទៅបានតែ 5GB ទេអាហ្នឹងលេខកូដមួយទៀតលេខកូដមួយទៀតណាបាទអូខេអ្នកទាំងអស់គ្នាបាទអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងទេខ្លីទេចង់បង្ហាញជូនអ្នកទាំងអស់គ្នាណាតាក់ទងពីរបៀបក្នុងការដោលុយ1ដុល្លារបាន 8GB បានច្រើនជាងមុនបាទអូខេអញ្ចឹងបើមានចង្អល់អាច comment សួរបានណាខាងក្រោមវីដេអូបាទអរគុណបាទជួបខ្ញុំវីដេអូថ្មីក្រោយតទៀតណាសំណាងល្អតអស់គ្នាបាយបាយ